លោកអ្នកនាងបណ្ឌិតស្ដាប់ជាទីមេត្រីព័ត៌មានសំខាន់នៅព្រឹកព្រលឹមថ្ងៃសុក្រនេះរួមមានអំពីស្ត្រីដែលចោទប្រកាន់លោកហ៊ុនសែនថាសម្លាប់លោកកែមលីត្រូវបានតុលាការឃុំខ្លួនមេធាវីការពារក្តីឲ្យលោកកឹមសុខស្នើតុលាការម្ដងទៀតឲ្យកូនក្តីនៅក្រៅឃុំពលរដ្ឋដែលរងផលប៉ះពាល់ពីវិរិយអគ្គិសនីសេសានក្រោមស្នើរដ្ឋាភិបាលអភិវឌ្ឍនៅទួលសុវត្ថិភាពរួមជាមួយនឹងដំណឹងសំខាន់មួយចំនួនទៀតដែលនឹងជម្រាបជូនលោកអ្នកនាងស្ដាប់ជាបន្តបន្ទាប់នៅព្រឹកព្រលឹមថ្ងៃសុក្រនេះដែរយើងខ្ញុំនៅមានភាគដំបូងនៃកិច្ចពិភាក្សាថ្មីនៃវគ្គទី7ដែលវាគ្មិនជាអ្នកឯកទេសខ្មែរចំនួន3រូបបានឡើងថ្លែងសន្ទរកថានៅថ្ងៃទី8ខែកក្កដានៅក្នុងអង្គមហាសន្និបាតខ្មែរអេនីសមុទ្រនៅតំបន់រដ្ឋធានី Washington DC សហរដ្ឋអាមេរិកប្រធានបទសំខាន់គឺផ្ដោតអំពីប្រព័ន្ធផ្សព្វផ្សាយនិងសកម្មភាពជាក់ស្ដែងតើសំខាន់យ៉ាងម៉េចខ្លះចម្លើយពីស្ដារគឺយើងខ្ញុំនឹងផ្សាយជូននៅពេលបន្តិចទៀតបន្ទាប់ពីព័ត៌មានប្រចាំថ្ងៃសូមអញ្ជើញលោកអ្នកនាងតាមដានស្ដាប់កម្មវិធីផ្សាយនៃវិទ្យុ CMN នៅព្រឹកព្រលឹមថ្ងៃសុក្រនេះទៅតាមលំដាប់ដោយមេត្រីជាកិច្ចចាប់ផ្ដើមនៃកម្មវិធីព័ត៌មានប្រចាំថ្ងៃរបស់វិទ្យុ CMN នៅព្រឹកព្រលឹមថ្ងៃសុក្រនេះយើងខ្ញុំសូមសូមជូនខ្លឹមសារពិស្ដារទៅតាមលំដាប់ដូចតទៅសាលាដំបងរាជធានីភ្នំពេញបានសម្រេចឃុំខ្លួនបណ្ដោះអាសន្នស្ត្រីជាអ្នកលេង Facebook ម្នាក់ឈ្មោះហេងលក្ខណាបន្ទាប់ពីសមត្ថកិច្ចចាប់ខ្លួនក្រោមបទចោទថាប្រមាថលោកនាយករដ្ឋមន្ត្រីហ៊ុនសែនស្ត្រីរូបនោះត្រូវបានចាប់ខ្លួនកាលពីព្រឹកថ្ងៃទី12ខែកក្កដាក្រោយគាត់និយាយតាម Facebook ថាលោកហ៊ុនសែននិងក្រុមគ្រួសារបានប្រឡាក់ឈាមសម្លាប់លោកបណ្ឌិតខែមលីកាលពីព្រឹកថ្ងៃទី13ខែកក្កដាព្រះរាជអាជ្ញាអមសាលាដំបងរាជធានីភ្នំពេញបានចាប់ប្រកាន់ពីបទស្ត្រីរូបនោះគឺញុះញង់ឲ្យប្រព្រឹត្តបទឧក្រិដ្ឋជាអាតតាមមាត្រា494និងមាត្រា498នៃក្រមព្រហ្មទណ្ឌគូបញ្ជាក់ដែរថាកាលពីពិធីខួប1ឆ្នាំរបស់លោកកែមលីនៅថ្ងៃទី9ខែកក្កដាកន្លងទៅស្ត្រីដែលមានឈ្មោះ Facebook ថាហេងលក្ខណាបានថតវីដេអូនៅក្នុងទំព័រ Facebook របស់ខ្លួនដោយចោទថាលោកហ៊ុនសែននិងក្រុមគ្រួសារជាអ្នកសម្លាប់លោកបណ្ឌិតកែមលីតាក់ទងនឹងរឿងក្តីជាមួយគ្នានេះដែរមានមនុស្ស4នាក់ហើយដែលត្រូវបានតុលាការឃុំខ្លួននិងចោទប្រកាន់បន្ទាប់ពីពួកគេបានចោទប្រកាន់ថាលោកហ៊ុនសែនជាអ្នកពាក់ព័ន្ធសម្លាប់លោកបណ្ឌិតកែមលីនៅក្នុងចំណោមអ្នកទាំងនោះមានមនុស្ស2នាក់ដែលត្រូវបានតុលាការសម្រេចឃុំខ្លួនមានដូចជាលោកកឹមសុខនិងកញ្ញាហេងលក្ខណាចំណែកលោកស្រីថាឡានីជាសមាជិកព្រឹទ្ធសភាមកពីគណៈបកប្រឆាំងនិងលោកសំរងស៊ីដែលជាអតីតប្រធានគណៈបកប្រឆាំងក៏ត្រូវបានចោទប្រកាន់នឹងរឿងស្រដៀងគ្នានេះដែរដែលសប្តាហ៍ថ្ងៃអ្នកទាំងពីរកំពុងរៀបតែខ្លួននៅក្រៅប្រទេស CMN គឺជាសម្លេងយុត្តិធម៌សង្គមមេធាវីការពារក្តីឲ្យអ្នកវិភាគលោកកឹមសុខបានដាក់លិខិតជាលើកទី2ទៅសាលាដំបងរាជធានីភ្នំពេញដើម្បីស្នើសុំអនុញ្ញាតឲ្យកូនក្តីរបស់លោកបាននៅក្រៅឃុំបណ្ដោះអាសន្នមុនតុលាការជំនុំជម្រះនៅពេលខាងមុខនេះកន្លងមកតុលាការក្រុងភ្នំពេញធ្លាប់បដិសេធសំណើរបស់លោកជួងជុងងីដែលជាមេធាវីម្ដងរួចមកហើយដែលទាមទារឲ្យកូនក្តីរបស់លោកបាននៅក្រៅឃុំនោះចំណែកឯសាលាឧទ្ធរណ៍និងតុលាការកំពូលក៏ធ្លាប់បដិសេធដូចគ្នាដែរដោយសម្អាងថាការសម្ដែងរបស់តុលាការជាន់ទាបដែលមិនឲ្យលោកកឹមសុខនៅក្រៅឃុំនោះធ្វើឡើងត្រឹមត្រូវតាមនីតិវិធីច្បាប់ប្រាប់អ្នកសារព័ត៌មានក្រោយដាក់សំណើដល់ដៃតុលាការកាលពីព្រឹកថ្ងៃទី13ខែកក្កដាលោកមេធាវីជួនជុងងីបានឲ្យដឹងថានេះជាលើកទី2ហើយដែលលោកស្នើសុំឲ្យតុលាការអនុញ្ញាតឲ្យកូនក្តីរបស់លោកបាននៅក្រៅឃុំបណ្ដោះអាសន្នដែលលោកថាជាគោលការណ៍តាមផ្លូវច្បាប់គឺគ្មានភាពចាំបាច់ណាមួយត្រូវឃុំខ្លួនលោកកឹមសុខទៀតនោះទេក្រោយតុលាការបញ្ចប់ការស៊ើបសួរករណីនេះរួចហើយនោះប្រធានលេខាធិការដ្ឋានរដ្ឋបាលនៃសាលាដំបងរាជធានីភ្នំពេញលោកអ៊ីរិនបានមានប្រសាសន៍ថាតុលាការកំពុងតែធ្វើការពិនិត្យទៅលើនីតិវិធីសំណើនេះដោយលោកមិនឆ្លើយតបភ្លាមៗបាននោះទេកាលពីថ្ងៃទី17ខែកុម្ភៈឆ្នាំ2017សាលាដំបងរាជធានីភ្នំពេញបានបង្គាប់ឲ្យឃុំខ្លួនលោកកឹមសុខបណ្ដោះអាសន្ននៅពន្ធនាគារព្រៃសរដែលចោទប្រកាន់ពីបទញុះញង់ឲ្យប្រព្រឹត្តបទឧក្រិដ្ឋជាអាតនិងបរិហាកេរជាសាធារណៈពាក់ព័ន្ធនឹងការវិភាគតាក់ទងនឹងករណីការបាញ់សម្លាប់លោកបណ្ឌិតកែមលីតុលាការក្រុងភ្នំពេញបានជូនដំណឹងរួចហើយចំពោះការបិទការស៊ើបអង្កេតនេះដោយថានឹងបើកសវនាការលើអង្គសេចក្តីនៅរសៀលថ្ងៃទី26ខែកក្កដាឆ្នាំ2017ខាងមុខកាលពីថ្ងៃទី13ខែកុម្ភៈឆ្នាំ2017មេធាវីរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនគឺលោកគីតិចបានប្តឹងលោកកឹមសុខដោយទាមទារចិត្តចំនួន$50,000បន្ទាប់ពីអ្នកវិភាគរូបនោះបានធ្វើការអធិប្បាយថាគណៈបកប្រជាជនកម្ពុជាជាអ្នកនៅពីក្រោយករណីឃាតកម្មលើលោកបណ្ឌិតកែមលីក្រៅពីបណ្ដឹងខាងលើនោះលោកកឹមសុខក៏ត្រូវបានលោកនាយករដ្ឋមន្ត្រីហ៊ុនសែនប្តឹងមួយករណីទៀតដែលចោទរដ្ឋាភិបាលបានរៀបចំឲ្យមានប្រព័ន្ធដើម្បីសម្លាប់មនុស្សនិងវែកមុខរកឃាតករមិនឃើញ CMN ទម្លាយអាថ៌កំបាំង
ជនជាដើមភាគតិចនៅខេត្តស្ទឹងត្រែងในរងផលប៉ះពាល់ពីការអភិវឌ្ឍទំនប់វារីអគ្គិសនីសេសានក្រោម2អះអាងថាអាជ្ញាធរក្រុងជំនះប្រជាពលរដ្ឋជិត200គ្រួសារឲ្យទៅរស់នៅទីទួលសុវត្ថិភាពករណីនេះពួកគេសុំពេល1ខែមុននឹងជំនះទៅទីតាំងថ្មីនោះជនជាដើមភាគតិចទាំងនោះបានអះអាងប្រហាក់ប្រហែលគ្នាតាមគម្រោងអាជ្ញាធរនឹងជំនះពួកគាត់ចេញពីទីទួលសុវត្ថិភាពនៅពេលឆាប់ៗប៉ុន្តែពួកគាត់សុំពន្យាពេលចាប់ពីថ្ងៃទី15កក្កដាដល់ថ្ងៃទី15សីហាឆ្នាំ2017ដោយថាអាជ្ញាធរវិតម្លៃទ្រព្យសម្បត្តិដែលរងផលប៉ះពាល់ជាមុនសិននិងសូមឲ្យមន្ត្រីអង្គការសង្គមស៊ីវិលជួយធ្វើជាសាក្សីជនជាតិដើមភាគតិចពូនងអ្នកស្រីជឿនស្រីមុំនៅក្នុងសន្និសីទសារព័ត៌មានស្ដីពីគោលជំហររបស់សហគមន៍រងផលប៉ះពាល់ពីទំនប់វារីអគ្គិសនីសេសានក្រោម2មុនពេលដែលក្រុមហ៊ុនសាកល្បងប្រតិបត្តិការទូប៊ីនទី1នៅថ្ងៃទី13កក្កដានេះថាជនជាតិដើមភាគតិចជិត200គ្រួសារនឹងក្រអាជ្ញាធរជំលះឲ្យទៅនៅទីទួលសុវត្ថិភាពឈ្មោះទួលស្រែវែងដែលមានចម្ងាយប្រហែល5គីឡូម៉ែត្រពីទីតាំងចាស់ករណីនេះគាត់សូមឲ្យរដ្ឋាភិបាលគិតគូរអភិវឌ្ឍនៅទីតាំងថ្មីដើម្បីឲ្យពួកគាត់មានជីវភាពសមរម្យជនជាតិដើមភាគតិចបានអះអាងថាកន្លងមកប្រជាពលរដ្ឋប្រហែល 70% ត្រូវបានអាជ្ញាធរជំលះឲ្យរស់នៅក្នុងភូមិក្បាលរមៀថ្មីដែលមានចម្ងាយពីទីតាំងចាស់ប្រហែល3គីឡូម៉ែត្រជួបបញ្ហាច្រើននៅក្នុងជីវភាពក្នុងគ្រួសារករណីនេះពួកគាត់ថាបើអាជ្ញាធរនៅតែរស់នៅទីនោះពលរដ្ឋមិនអាចរស់នៅបានទេដោយថាខ្លាចផលប៉ះពាល់ដល់ជីវភាពគ្រួសារដោយអ្នកដែលទៅមុនយ៉ាងណាក៏ដោយលោកដាំសំណាងដែលអះអាងថាជាដំណើរសហគមន៍ក្បាលរមៀថាពួកគាត់មិនជំទាស់នឹងការអភិវឌ្ឍរបស់រដ្ឋាភិបាលទេប៉ុន្តែលោកបានស្នើឲ្យរដ្ឋាភិបាលបញ្ជាទៅស្ថាប័នពាក់ព័ន្ធធ្វើការអភិវឌ្ឍនៅនឹងកន្លែងទួលស្រែវែងវិញដោយកុំបដូរទៅឲ្យរស់នៅភូមិក្បាលរមៀថ្មីដើម្បីកុំឲ្យពួកគាត់បាត់បង់អត្តសញ្ញាណជនជាតិដើមភាគតិចនាយកប្រតិបត្តិនៃអង្គការមិនមែនរដ្ឋាភិបាលស្ដីពីកម្ពុជាលោកទឹកវណ្ណារាយល់ថារដ្ឋាភិបាលនិងស្ថាប័នពាក់ព័ន្ធមានឆន្ទៈដោះស្រាយជាមួយអ្នកប៉ះពាល់នោះអ្នករងគ្រោះនឹងទទួលបានផលវិជ្ជមានច្រើននាយកប្រតិបត្តិនៃអង្គការសម្ព័ន្ធភាពដើម្បីអភិរក្សធនធានជលផលលោកអោសារ៉េតដែលតាមដានករណីនេះយល់ថាការសាងសង់ទំនប់វារីអគ្គិសនីនេះឡើងធ្វើឲ្យប៉ះពាល់ដល់ប្រជាពលរដ្ឋដែលនៅក្បែរតំបន់នោះនិងធ្វើឲ្យចរន្តទឹកហូរមានការប្រែប្រួលជាពិសេសធ្វើឲ្យមច្ឆជាតិវង្វេងទាំងរដូវប្រាំងនិងរដូវវស្សាករណីនេះលោកស្នើឲ្យរដ្ឋាភិបាលធ្វើយ៉ាងណាកាត់បន្ថយបញ្ហាប្រឈមនេះឲ្យបានច្រើនរបាយការណ៍របស់អង្គការសង្គមស៊ីវិលបានឲ្យដឹងថាទំនប់សេសានក្រោម2នេះជាទំនប់ដែលត្រូវបានសាងសង់នៅក្នុងស្រុកសេសានខេត្តស្ទឹងត្រែងជាចំណុចប្រសព្វគ្នារវាងទន្លេសេសាននិងទន្លេព្រែកពករដ្ឋាភិបាលបានអនុម័តឲ្យសាងសង់ទំនប់នេះនៅឆ្នាំ2012បើទោះបីជាការវិតម្លៃផលប៉ះពាល់បរិស្ថានមិនបានឆ្លើយតបទៅនឹងការអនុវត្តដល់ល្អប្រសើរជាអន្តរជាតិក៏ដោយរដ្ឋាភិបាលអះអាងថាគម្រោងនេះនឹងធ្វើឲ្យមានផលប៉ះពាល់ដល់អ្នកភូមិចំនួន6ភូមិនៃឃុំចំនួន2នៃស្រុកសេសានខេត្តស្ទឹងត្រែងដែលមានពលរដ្ឋរស់នៅចំនួន846គ្រួសារកំពុងរស់នៅតែរហូតដល់ពេលនេះអ្នកដែលរងផលប៉ះពាល់បានសម្រេចទទួលយកសំណងចំនួន 87% ខណៈ126គ្រួសារកំពុងរងចាំដំណោះស្រាយបើតាមតំណាងក្រសួងរាយនឹងធម្មពលបានឲ្យដឹងថាទំនប់សេសានក្រោម2នេះជាគម្រោងរបស់រដ្ឋាភិបាលដែលបានផ្ដល់សិទ្ធិទៅឲ្យក្រុមហ៊ុនឯកជនមួយដែលមានភាគហ៊ុនពីក្រុមហ៊ុនចិនចំនួន 51% កម្ពុជា 39% និងវៀតណាម 10% បច្ចុប្បន្នទំនប់នេះត្រូវបានសាងសង់ជិត 90% ហើយចំណាយទឹកប្រាក់ប្រមាណជិត$800 លានសហរដ្ឋអាមេរិកដោយរំពឹងថាថាមពលអគ្គិសនី400មេហ្គាវ៉ាត់គណៈប្រមុខរដ្ឋាភិបាលនឹងទៅសម្ពោធប្រើប្រាស់នៅថ្ងៃទី25កក្កដាឆ្នាំ2017ខាងមុខនេះCMN បម្រើប្រយោជន៍រួមរបស់ប្រជាជាតិខ្មែរក្រសួងមហាផ្ទៃប្រកាសពីគម្រោងថវិកាជិត$1 លានសម្រាប់លើកទឹកចិត្តមន្ត្រីរដ្ឋាភិបាលក្នុងការប្រយុទ្ធប្រឆាំងគ្រឿងញៀនយោងតាមការចុះផ្សាយរបស់អគ្គស្នងការនគរបាលជាតិរដ្ឋមន្ត្រីក្រសួងមហាផ្ទៃនិងជាប្រធានយុទ្ធនាការប្រយុទ្ធប្រឆាំងគ្រឿងញៀនបានប្រកាសពីគម្រោងថវិកាជិត$1 លានសម្រាប់ការលើកទឹកចិត្តមន្ត្រីក្នុងការប្រយុទ្ធប្រឆាំងគ្រឿងញៀនដោយថាផែនការនេះនឹងជំរុញលើកទឹកចិត្តដល់សមត្ថកិច្ចដែលមានស្នាដៃក្នុងការបង្ក្រាប29ខែមីនាកន្លងទៅលោកសខេងសន្យាថារដ្ឋាភិបាលនឹងលើកទឹកចិត្តដល់មន្ត្រីមានសមត្ថកិច្ចណាដែលចាប់បានគ្រឿងញៀនច្រើនជាងគេត្រូវទទួលរង្វាន់លើកទឹកចិត្តចំនួន$40 លានឬស្មើនឹង$10,000សហរដ្ឋអាមេរិកសម្រាប់គ្រឿងញៀន1គីឡូក្រាមយុទ្ធនាការប្រយុទ្ធប្រឆាំងគ្រឿងញៀនលើកទី1របស់រដ្ឋាភិបាលមានរយៈពេល6ខែគិតចាប់តាំងពីដើមឆ្នាំ2017យុទ្ធនាការប្រយុទ្ធប្រឆាំងនេះរដ្ឋាភិបាលថាឃាត់ខ្លួនបានបង្ក្រាបជាង 5,000 ករណីនិងឃាត់ខ្លួនមនុស្សបានជាង 9,000
នាក់ការខកខ្លួនមនុស្សដែលពាក់ព័ន្ធនឹងគ្រឿងញៀននេះត្រូវបានអគ្គស្នងការនគរបាលជាតិផ្សព្វផ្សាយថាបានចាប់រាល់ថ្ងៃហើយមានថ្ងៃខ្លះចំនួនដែលចាប់នោះកើនឡើងដល់ជាង30នាក់ប្រធានមជ្ឈមណ្ឌលប្រជាពលរដ្ឋដើម្បីអភិវឌ្ឍនិងសន្តិភាពលោកយ៉ងកំឯងមានប្រសាសន៍ថាការផ្ដល់លុយលើកទឹកចិត្តនេះវាជារឿងសំខាន់មួយតែថាក្រសួងគួរតែពិចារណាទម្លាក់លុយទៅដល់ថ្នាក់ក្រោមជាតិវិញប្រហែលអាចមានប្រសិទ្ធភាពជាងនេះចំពោះយុទ្ធនាការបង្ក្រាបគ្រឿងញៀនរបស់រដ្ឋាភិបាលវិញលោកស្ទើរមើលមិនឃើញថាមានអ្វីប្រែប្រួលនោះទេដោយសារតែវិញដូរធំនៅមិនទាន់ចាប់ខ្លួននៅឡើយបើតាមលោកយ៉ងកំឯងដើម្បីកាត់បន្ថយដល់កម្រិតទាបបំផុតនៃគ្រឿងញៀនរដ្ឋាភិបាលគួរតែមានផែនការអនុវត្តបង្ក្រាបជាប់ជាប្រចាំដោយស្មារតីគ្នាទាំងថ្នាក់ជាតិនិងថ្នាក់ក្រោមជាតិជាពិសេសដោយគ្មានការយោគយល់ដែលទាមទារឲ្យមន្ត្រីដែលមានជំនាញនិងមានឆន្ទៈនៅក្នុងការធ្វើកិច្ចការនេះផែនការយុទ្ធនាការបង្ក្រាបគ្រឿងញៀនរបស់កម្ពុជាធ្វើឡើងស្របពេលដែលប្រធានាធិបតីហ្វីលីពីនលោកឌូតឺតេដែលគេស្គាល់ថាជាស្ដេចប្រឆាំងបទល្មើសគ្រឿងញៀនបានមកទស្សនកិច្ចនៅកម្ពុជានាពេលកណ្ដាលខែធ្នូឆ្នាំ2016ចាលោកអ្នកនាងមិនអ្នកស្ដាប់ជាទីមេត្រីព័ត៌មានសំខាន់នៅព្រឹកព្រលឹមថ្ងៃសុក្រនេះដែលរាយការណ៍ជូននៅនាងខ្ញុំសៅម៉ាសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះ CMN គឺជាអង្គការសារព័ត៌មានឯករាជ្យលោកនាងមិនអ្នកស្ដាប់ជាទីមេត្រីវិទ្យុ CMN នឹងមានកិច្ចពិភាក្សាថ្មី3ទៀតដែលនឹងផ្សាយជូនទៅតាមលំដាប់តែពេលនេះចម្រៀងខ្មែរមួយបទនឹងចូលមកកំដរអារម្មណ៍របស់លោកអ្នកសូមអញ្ជើញលោកនាងតាមដានស្ដាប់ដោយមេត្រីHãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ
ជន់ទៀតកម្មពីល្បីល្បាញស្រីគ្រួសារទៀតទុំរស់តែលោកសំបោចាប់បាយទឹកដីតែទូលីទៅព្រោះទៀតហើយរត់លើលោកយ៉ាងថាមានបរទេសណាអាចឆ្លើយបញ្ហាសិលធម៌បានណាមានតែខ្លួនយើងជាជាមតាំងចិត្តមេត្តាតនដានគុណឡងធម៌ព្រមវិជាបានសង្គមទុកដើម្បីលើកទឹកដីនិងបំបត្តិពូជសាសន៍នៃប្រជាជាតិមួយឲ្យបានក្នុងយុគសម័យទំនើបនេះបរទេសឈ្លានពានត្រូវដាក់មនុស្សរបស់ខ្លួនឲ្យបានចំនួនច្រើនលើសលប់ក្នុងជួរថ្នាក់ដឹកនាំនៃស្ថាប័នរដ្ឋសភាព្រឹទ្ធសភានិងក្រសួងសំខាន់ៗនៅទូទាំងផ្ទៃប្រទេសព្រឹត្តិការណ៍សំខាន់ៗលោកអ្នកនាងមនៈស្ដាប់ជាទីមេត្រីអង្គមហាសន្និបាតខ្មែរអនេសមុទ្រត្រូវបានរៀបចំឡើងដោយអង្គការសង្គមស៊ីវិលយ៉ាងតិច10នៅក្រៅប្រទេសកម្ពុជាសហការគ្នារៀបចំឡើងកាលពីថ្ងៃសុក្រទី7និងថ្ងៃសៅរ៍ទី8នៃខែកក្កដាឆ្នាំ2017នៅភោជនីយដ្ឋាន New Fortune នៅរដ្ឋ Maryland នៃតំបន់រដ្ឋធានី Washington DC សហរដ្ឋអាមេរិកនៅក្នុងកិច្ចពិភាក្សាថ្ងៃដំបូងថ្ងៃទី7ខែកក្កដានេះគឺអង្គមហាសន្និបាតបានរៀបចំឲ្យមានកិច្ចពិភាក្សាចំនួន4វគ្គដែលមានវាគ្មិនកិត្តិយសចូលរួមថ្លែងសន្ទរកថាចំនួន14រូបផ្ដោតលើប្រធានបទស្ដីអំពីរដ្ឋបាលនិងអភិបាលកិច្ចល្អទួលនីតិនិងការទទួលខុសត្រូវរបស់អង្គការសង្គមស៊ីវិលអំពីសាសនាវប្បធម៌ក្រមសីលធម៌និងភាពជាអ្នកដឹកនាំល្អរួមទាំងអំពីសេដ្ឋកិច្ចនិងទីផ្សារចំណែកកិច្ចប្រជុំនៅថ្ងៃបន្ទាប់គឺនៅថ្ងៃសៅរ៍ទី8ខែកក្កដានេះដែរអង្គមហាសន្និបាតក៏បានរៀបចំឲ្យមានកិច្ចពិភាក្សាចំនួន3វគ្គបន្ថែមដែលមានវាគ្មិនចំនួន11រូបចូលរួមថ្លែងសន្ទរកថាផ្ដោតបន្ថែមលើប្រធានបទស្ដីអំពីរដ្ឋបាលនិងអភិបាលកិច្ចល្អអំពីទួលនីតិនិងការទទួលខុសត្រូវរបស់អង្គការសង្គមស៊ីវិលនិងអំពីប្រព័ន្ធផ្សព្វផ្សាយនិងសកម្មភាពជាក់ស្ដែងសូមរំលឹកជូនថាបើលោកអ្នកនាងចង់ស្ដាប់សន្ទរកថាពេញលេញមួយវគ្គដែលវាគ្មិនទាំងអស់បានថ្លែងយ៉ាងក្បោះក្បាយនៅក្នុងកិច្ចពិភាក្សាឬហៅថា panel discussion ទី1ទី2ទី3ទី4ទី5និងទី6សូមអញ្ជើញលោកអ្នកនាងបើកស្ដាប់កម្មវិធីផ្សាយពិសេសនៃវិទ្យុ CMN ដែលយើងខ្ញុំចុះផ្សាយតាំងពីថ្ងៃសុក្រទី7ខែកក្កដារហូតមកដល់ថ្ងៃប្រហ័សទី13ខែកក្កដានេះនៅលើទំព័រ website នៃវិទ្យុ CMN www.cmnkhmer.org សូមអញ្ជើញសាកល្បងបើកស្ដាប់កុំបីខានពីព្រោះព័ត៌មានទាំងអស់នេះមានផ្សាយតែនៅលើវិទ្យុ CMN មួយប៉ុណ្ណោះចំពោះកិច្ចពិភាក្សាវគ្គទី7ឬ panel discussion ទី7គឺយើងខ្ញុំសូមផ្សាយជូនចែកចេញជា2វគ្គគឺវគ្គដំបូងនិងវគ្គបញ្ចប់នៅថ្ងៃសុក្រនេះយើងខ្ញុំសូមអញ្ជើញលោកអ្នកនាងតាមដានស្ដាប់កិច្ចពិភាក្សាផ្នែកដំបូងនៃវគ្គទី7វគ្គថ្មីដែលមានវាគ្មិនកិត្តិយសចូលរួមចំនួន3រូបថ្លែងសន្ទរកថាក្បោះក្បាយផ្ដោតអំពីប្រព័ន្ធផ្សព្វផ្សាយនិងសកម្មភាពជាក់ស្ដែងដែលមានខ្លឹមសារពិស្ដារទៅតាមលំដាប់ដូចតទៅនេះAnd some recognize and invite our guest, our special American guest. I want to recognize and invite him over here. Some the tour squad, some recognize our Khmer American activist helper behind the scene. I recognize Mr. Sovin Chu from Philadelphia. Stand up, please, Brother Sovin Chu. A very active and special link between the Republican Party and our Khmer American people who support the Republican Party and who are friendly with the Republican Party. Okay, this is not about partisan politics, but it's for the best interest of Cambodian American here and also for the best interest of Cambodia. Because in America, every 4 years or 8 years we have a new administration. So
we have to be close and friendly to both political parties in America. So thank you, Bon Sovin. Thank you. Bye. And because our brother Sovin Chu has a good link, good relationship with the Republican Party, we have our special guest today, Mr. Linwood Harlan. We recognize him and invite him here, please, Mr. Linwood Harlan. I will not attempt to introduce him because I let him introduce himself and say hello and say a few words. You have 3 minutes max. As a special guest, welcome. Thank you, Mr. Thank you, everybody. Thank you for inviting me here. It's a pleasure to be here. And I'll just give you a brief history about me. Been in the Republican Party for a while. I worked President Trump's campaign. I'm working closely with a lot of the organizations that come out of the White House now. And that's a blessing and it's fortunate for me. Right now I'm working directly with the Office of Political Operations, which specialize right now in bringing the President's agenda to communities directly, which means that organizations will reap the benefits of what the President has been telling everybody he wants to give you. You won't have to go through the political organization and the red tape that's there. So the Office of Political Operations is now providing daily briefings and information that goes against what you see in the local media on the news. So what I want to do is try to make sure that everybody has access to that and everybody is able to reach out to the political organizations in the White House that affect communities. These are community-based programs, so they don't involve any type of political structure that you have to have. You have a community-based organization and you're reaching out for something for your community, that's the organization to go through. I will provide all the information, and thank you very much. Thank you, Mr. Linwood Harlan. Thank you very much. We are happy to have you here. And if you could, Bon Sovin and Mr. Harlan, we invite you to stay on with our conference and then for the dinner gala. Thank you. Now, we recognize and introduce Mr. Scott Walker yesterday already. Okay, someone asked me if we did that. Okay, allowing some patatiet na. Earlier we had suggestion that we introduce important guests over again, so someone who came late could recognize or know them. But we skipped that. This afternoon after the conference, you have the chance to get to know each other, and we'll do that if need be. ជួយស៊ីអំអិនគឺជួយបណ្ដុះគំនិតជាតិនិយម To continue, we're going to start with the panel number 7. It would be our last one for tonight. I have the honor to invite first Mr. Vansor Somanchen. Please welcome on stage Professor Christine Su, Dr. Dapantita Ritipur Somanchen, Something like Dr. Bob and Kwatman at Ban. Okay. And then Mr. Sopon Singh just. And last but not least, Dr. Sambat Jongja. Please welcome. Well, thank you. Enjoy the information and learn and educate yourself and then see how we can help each other to make Cambodia great again. Thank you. សូមជម្រាបសួរហើយសូមស្វាគមន៍បងប្អូនទាំងអស់ដែលបានចូលមកក្នុងមហាសន្និបាតកំពូលនៃខ្មែរយើងដែលនៅនេះសមុទ្រ ខ្ញុំជាអ្នកសម្របសម្រួលពីរឿងមុខការរបស់ប្រព័ន្ធផ្សាយព័ត៌មានហើយនឹងយើងតើយើងទៅធ្វើអីហើយក្នុងការពិភាក្សានេះយើងមានចំនួន1ម៉ោងជូនអនលោក panelist 4នាក់ហ្នឹងម្នាក់5 10 minute រួចទៅយើងធ្វើ conclusion 1 minute conclusion ហើយ question and answer អញ្ចឹងដើម្បីកុំឲ្យខាតពេលអញ្ចឹងសូមរៀបបងវណ្ណសស្ដាប់បង្គាចចាប់ផ្ដើមបង្គាចាប់ព្រឹត្តិការណ៍បងវណ្ណសជាព្រឹត្តិការណ៍មួយតែគិតគូរពីរឿងសង្គមជានិច្ចខ្ញុំស្គាល់គាត់យូរហើយ30 ឆ្នាំដែរហើយគាត់ធ្វើរហូតមកដល់ថ្ងៃរឹតតែគិតទៅទៀតគាត់សម្រាប់តែខ្ញុំយកបានគេនេះបានមកពីយកវិញយកវិញគិតទៅរឿងស្រុកទេថាធ្វើម៉េចដើម្បីឲ្យអូស៊ីក្បាលទឹកគាត់យើងនឹងបានប្រដៅទៀតហើយបន្តទៀតហ្នឹងតើយើងទៅធ្វើអីចឹងសូមយកបងបន្តអញ្ជើញមានភាសាគឺសូមជម្រាបសួរបងប្អូនម្ដងទៀតបាទខ្ញុំទៅជា panel member និយាយអំពីរឿង media ហើយនិង call to action តាមពិតរឿងពីរនេះវាជាប់គ្នាព្រោះសម័យឥឡូវហ្នឹងគឺថា media ហ្នឹងសំខាន់ណាស់ខ្ញុំឃើញបងប្អូនអង្គុយទឹកនេះភាគច្រើនទៅពេលទំនេរតិចកម្មស្អីគេនេះមើល
គឺថា cell phone ខ្លះក៏ iPhone ខ្លះក៏ស្អីគ្រប់មុខដូច្នេះយើងសម្ដែងនឹងគឺថាជាប់នឹងព័ត៌មាននឹងគ្មានបញ្ហាទេមើលទៅបាទក៏ប៉ុន្តែសូមគាត់រំលឹកឡើងវិញថាព័ត៌មានដែលយើងមើលនោះទោះក្នុងកាសែតក្តីក្នុងរ៉ាឌីយ៉ូក្តីក្នុងអា cell phone ក្តីហ្នឹងគឺថាព័ត៌មានដែលបង្កើតព័ត៌មានហ្នឹងណាព័ត៌មានដែលបង្កើតក៏អានឹងក៏អត់មានដំណឹងឲ្យយើងមើលដែរដូច្នេះរឿងយើងក៏ដូចគ្នាសម្រាប់នេះបាទខ្ញុំឃើញគេដាក់ថា call to action ណាដែលយើងនិយាយប្រហែលថ្ងៃនេះបើថាគ្មាន call to action ទេក៏អត់ដឹងទៅណានិយាយដល់ប្រយោជន៍ហូចឥឡូវនេះអាមេយ៉ាជួយយើងព្រោះណាខ្ញុំឃើញកាលពីលោកបណ្ឌិតរិទ្ធិពលធ្វើកុំប្រងឆ្នាំមុនខ្ញុំបើកអាដេ Messenger ទៅខ្ញុំឃើញពុកគាត់និយាយដូច្នេះខ្ញុំអត់ចាំបាច់មកទេពីពុកលោកលើទៅពេកហ្នឹងខ្ញុំកាលដែលគេលោកត្រឹមទៅឆ្កែឆ្នោតខ្ញុំបើករ៉ាឌីយ៉ូមួយនៅស្រុកខ្មែរស្រាប់តែបើទៅឃើញគេចាប់ជាប់នៅអសធ្វើបដកម្មប្រឆាំងលោកត្រឹមនៅអាល្លឺម៉ង់នៅដែរ Amazing បាទដូច្នេះយើងត្រូវពេកអត់ទេអានេះមានយ៉ាងហ្នឹងប៉ុន្តែគាត់ថាសំណុំពរដែលខ្ញុំជម្រាបហ្នឹងគឺគាត់ថាធ្វើម៉េចឲ្យមាន action ក្នុងចូលក្នុងមានយ៉ាងខ្ញុំចាំលើកទៅមួយស្ដៅនេះបាទរបស់សិល្បៈអាមេរិកម្នាក់ខ្ញុំព្រួយឈ្មោះគាត់ទៅនឹកឃើញដល់និយាយពីអង្គរទូអសិនហ្នឹងច្រើនឆ្នាំមកហើយអាសភៅហើយតើគាត់នឹងខូចទៅអសិនអញ្ចឹងព្រោះគាត់និយាយពីរឿងកាលនោះនិយាយពីរឿងនៃគណៈបក Democrat ហើយគណៈបក Republican នឹងគេអន្តើគ្នាគេចង់ឲ្យបង្ហាញថាតើគណៈបកណាល្អជាងគណៈបកល្អហើយគេនិយាយទីបំផុតគឺជាពីរឿងការប្រណាំងប្រជែងគ្នារវាងពួកខាងពិភពលោកខាងលិចខាងកើតហើយគាត់ថាអញ្ចឹងគាត់សូមឲ្យទាំងអស់គ្នានឹងប្រជុំពលអាមេរិកហ្នឹងគឺធ្វើស្អីមួយ action ហើយទីពិសេសគាត់ថាឲ្យចូលក្នុងសមាគមណាមួយក៏ដោយនៅក្នុងស្រុករបស់ខ្លួនហ្នឹងគឺថាក្នុងមនុស្សធម៌ក្តីក្នុងនយោបាយក្តីស៊ីវិកក្តីអត់ស្នាចឹងហើយខ្ញុំនឹកឃើញទាំងអស់គ្នាដែលយើងមានសមាគមហើយដោយជាលោកចនារាធ្វើ CA ខ្ញុំធ្វើសមាគមរបស់ខ្ញុំនៅអស់លោកធ្វើនៅលោកអូបនីហ្នឹងគឺថាអាហ្នឹងសំខាន់ណាស់ប៉ុន្តែគាត់ថាឲ្យសមាគមអស់នេះធ្វើម៉េចឲ្យ translate អាការងាររបស់នោះទៅជា action ធ្វើសកម្មភាពបានអានោះហើយដែលខ្ញុំដែលលោកប្រធានជាសញ្ញេថាខ្ញុំផ្ដល់រំលឹកណាពួកខ្ញុំដល់យូរទៅវាចេះតែគិតទៅគិតចោលទៅអត់ប្រយោជន៍អញ្ចឹងមកសាកល្បងជានាំគ្នារៀបចំធ្វើអីមុនប៉ុន្តែកុំឲ្យថាដល់រួចទៅចប់អត់មានសកម្មភាពទៅមុខទៀតដូច្នេះសូមប៉ុណ្ណឹងទេសូមថាធ្វើម៉េចឲ្យយើងដែលអស់លោកនិយាយប្រហែលហ្នឹងណាឲ្យមាន action ឲ្យយើងជា activist អស់គ្នាចាណា terrorist ហ្នឹងវាមាន theory ហ្នឹងគឺថាយើងដឹងគ្រប់គ្នាហើយនៅសល់តែ action ហ្នឹងទេដូច្នេះចាប់ផ្ដើមនៃដំបូងហ្នឹងគឺថាចូលធ្វើសមាគមណាមួយដែលយើងមានហើយទី2ធ្វើសមាគមហើយឲ្យ plan action យើងបញ្ចប់ពីអាតុងប្រងហ្នឹងទៅគឺត្រូវមាន plan action មួយសម្រាប់6ខែឬ1ឆ្នាំអាហ្នឹងតាមយើងទៅទៀតបាទដូច្នេះសូមអស់លោកនៅតទៅទៀតដើម្បីជួយធ្វើ plan action ទាំងអស់គ្នាឲ្យមាន vision ទាំងអស់គ្នាតែកណ្ដាល vision ខុសគ្នាបែកគ្នាទៀតបើ plan action ខុសគ្នាបែកគ្នាទៀតដូច្នេះតែសមាគមយើងខុសគ្នាខាងសាសនាមិននិយាយរឿងជាមួយយើងកើតទេព្រោះឲ្យចេះគោលនេះគ្នាខ្ញុំទៅនិយាយចំណាយយើងភ្លេចខាងសាសនាជំនឿភ្លើមកពី75ទាំងខ្ញុំទៅគេមកធ្វើទៅមកតាមសាសនាទីស្ពនសរយើងកាតូលិក Community Service Lutheran Christian មកជាបានលើពីណាមួយនឹងគឺស្រាប់ទៅជួយខាងសង្គមពេកខាងយើងហ្នឹងដូច្នេះយើងត្រូវរៀនពុទ្ធសាសនាយើងវត្តមកកណ្ដោគោកលើថា3-400ហើយដូច្នេះយើងត្រូវហុចដៃទៅណាទៅ express ទៅអង្គសួនស្នើសុំទៅខ្ញុំជំរាបផងធ្លាប់ធ្វើកម្មវិធីកុំ5រពីដងបើខ្ញុំសុំលោកសង្ឃជួយតាមិនអត់ទេបាទដូច្នេះខ្ញុំថាយើងទៅអានេះវាចាប់ដៃពីវិញទៅមកចេះខ្ញុំសូមទោសនិយាយសោកព្រមសោះសូមអរគុណជួយ CMN គឺជាបង្ហាញដំណោះស្រាយចំពោះវិបត្តិសង្គមកម្ពុជា So now we have to Dr. Sambat. Dr. Sambat, he is a biotech IT professional for 15 years. So please. Thank you very, very much. I'm very honored to be with everyone here today. I know this is really the leadership of VOA Khmer, and I really want to appreciate my thanks for inviting me to speak. This is actually my first time here. So one of the things that I was very interested in was that, it's been over 40 years since April 17th, and years by years, there didn't seem to be much, anything on that date. And it was actually my wife who said that, hey, Sambat, maybe you need to,
talk to somebody, maybe Tung, I don't know where Tung is right now, maybe Tung, maybe the Frutum Sawan, and maybe you can have something at the temple on the 40th anniversary to say that, this is something that's very meaningful. It's a very important date in the history of Cambodia, and we need to remember that. Just to put it in context, in my opinion, I think this date is up there as one of the most important in the history of Cambodia. It ranks up there with the year 1431 when we abandoned Angkor. There's never been another date that really shocked all of Cambodians, whether you're inside the country or you are outside the country. Everyone is impacted. I know that everyone's lost somebody. Everyone knows somebody who died. Close or distant relatives, immediate, maybe parents, maybe brothers and sisters, maybe even children. So I think towards that end, I think it is very important for us to remember this date. And, leaving aside for a moment all the things that led up to it, that made this day possible. But all of us, let's just join in a common unity to say that on this date, we all remember the people who died, all of us. So just to put it in context again, why was this date very important? It's very important, among other things, that a lot of people died. And, I'm an academic by nature, by training, and I can put all the references we want to, and I put it here, but that's not the main point. We can look at the numbers. We can look at Elizabeth Becker, said up to 2 million. We can look at Chandler, who said up to 1 million. We can look at CMN, who said up to 20% of the Cambodian population at that time, which is about 7.8 million. We can look at the U.S. State Department, or we can look at Pol Pot's obituaries, right? What comes out of this is that the estimates vary a lot, but the main thing is that a lot of people died. Another way of looking at this is that looking at the population trend of Cambodia, and you look at 1974, 1975, it's about 7 million people, and and it started to decrease, and in 1979, there were up to close to 1 million people dead, according to the World Bank. But and this itself is huge. It's a huge loss. It takes over 10 years for the population to recover back to 1975 level. If we think about it for a moment, we lost 10 years of people. Another way of looking at some simple linear regression back to 1974 and using the same trend, the same slope as normal population of growth of Cambodia, starting back in about 1981-82, you can see that the difference there in terms of potential is about upwards of 3 million people. So what I'm trying to say is that any way we look at this, the numbers are all over the map, and we can look at just the absolute number lost, and we can look at the potential loss. It's a lot. But another impact that came out of 1975 that's very, very big is that for the first time in the history of Cambodia, we have a Cambodian diaspora throughout the whole world. Okay. I definitely excluded Thailand and Vietnam and Laos because there were a lot of people to start out there to begin with, and if you try to calculate the number of people during the diaspora, it's a little bit more complex. But the countries that we show here are essentially zero to begin with, starting with at around that time in 1975, with maybe the exception of France. And this number is a little bit out of date, and I know that it's more than 270 million people. It's up to, looking at according to Bongbunti, if we look at the latest census, it could be 300 or slightly more than that. So, but again, the point I want to say, not the exact number, but the idea that for the very first time, now Cambodian populations are all throughout the world, U.S., France, Australia, even Korea, even South Korea. So this is why this event is huge. It's big. And because we lost 10 years of people, now we have an international population. And that's why one of the reasons why a lot of us are here today, because there's a lot of diaspora people, whether we came out after 79 or we came out before 75 but couldn't get back in. But all the numbers aside is that every one of those persons has a face, has a name. They are somebody's parents and grandparents and brothers and sisters, and they shouldn't be forgotten. And for that reason, we should remember them. We should remember them. Why should we remember them? Because I know that unfortunately, a lot of children, when you go up to them and you say, hey, do you know what happened? They say, no, we don't know what happened. And you start to tell them what happened and say, no, I don't believe it, right? We need to tell them what happened so they will remember, so we can honor those who have died, so that we don't repeat this tragedy again. And this is why it's so important for us to remember what happened. And what can we do about it? Well, we can do a few things. And we can do a few concrete, small steps
very achievable steps. I understand that, sometimes you want to do big things, but sometimes you want to do small things because so that we can chalk it up and say, I did these 10 things and let's go on to the next 10 things. And these things are very achievable. We can educate our children. We can talk to them during dinner table and say, hey, when I was in Battambang in 1978, I don't even have that amount of rice that you have in your spoon right now. We can educate them. We can share stories. We can share videos. We can share audio. And I'm so happy to meet so many people here who said that we should do these things. And for example, I was talking with Dong Yun and Jan yesterday, and maybe we can do that in Minnesota. We can do that in Seattle. We can do that, in D.C. and Low and Long Beach. Maybe one of the things that we can do is that we can have stories Dr. Sue was talking about. Another thing that we can do is that we can involve Cambodians and others. If they don't have to be Cambodians, they can be non-Cambodians. We can involve them. We can have them events at temples. I think one of the things that we can take advantage of is that the fact that 7th to 17th falls right after the New Year. A lot of people are still at the temple, and we can do that. It is a challenge for me. I apologize. My disagreement we can do this at the temple. We can take advantage of the fact that it's right after the New Year, and so people are still at the temple. We have been doing this at the Silver Spring Temple for 3 years now, and every year we would have a vigil. Very simple, and many of us here are at that vigil at one time or another. And I really want to thank all of you who came, share your stories, because your stories belong to the collective stories of Cambodia. And this is the kind of things that we can do to help educate our children, to keep that story alive so that we remember. Another thing that we did at the temple was very wonderful, and I want to thank the Guru Sun Savan for that, was that he planted a peace tree, and this is a tree that we can rally around. We can all stand around the tree and tell a visual. And obviously the last thing that's the last bullet point there. I would like to say that the first one we actually invited VOA to come, and there was a little blurb at VOA about the visual at the temple. So that was a wonderful thing. And these are some of the things that we can do to help us, all of us, to remember 17th April every year. But the most important thing that we can do is to actually remember the date, wherever you are, whether you can do a visual or not, whether you're with somebody or not, just remember the date. Thank you very much.ជួយ CMN គឺជួយលើត្រដាងការពិតយើងសូមលោកបណ្ឌិតរដ្ឋពលដែលលោកជា founding and president of Omni ខ្ញុំសង្ឃឹមថាលោករដ្ឋពលនឹងនិយាយភាសាខ្មែរបានច្បាស់ល្អហើយ right on the subject role of media and what needs to be done អរគុណបាទសូមអរគុណបងមកហេងបាទអរគុណបាទខ្ញុំនិយាយភាសាខ្មែរពីត្រង់ចេះខ្ញុំមកនៅស្រុកនេះ42ឆ្នាំនៅស្រុកនេះយូរទៅចេះអង់គ្លេសច្រើនឡើងប៉ុន្តែនៅតែចាញ់ភាសាខ្មែររបស់ខ្ញុំអញ្ចឹងគេថានិយាយខ្លីទៅនៅស្រុកអាមេរិកយូរទៅចេះភាសាខ្មែរកាន់តែច្រើនឡើងបាទរហូតទៅធ្វើជាគ្រូបង្រៀនសាស្ត្រាចារ្យភាសាខ្មែរនិងវប្បធម៌ខ្មែរនៅ State Department នៅក្រសួងទាហានអីជាដើមបាទសង្ខេបខ្ញុំនឹងនិយាយខ្មែរគឺនាទីនេះជានាទីមុខងារប្រព័ន្ធផ្សព្វផ្សាយនិងបញ្ចេញសកម្មភាពហើយការដែលយើងខំធ្វើមហាសន្និបាតនេះរៀបចំជាង9ខែបើសិនជាគិតពីកំណើតមនុស្សបានមនុស្សថ្មីម្នាក់ទៀត9ខែ10ថ្ងៃប្រសូតបានមួយឥឡូវយើងប្រសូតជាងជា OPS 9ខែជាងបាទលើសកម្មភាពមុននឹងនិយាយពីសកម្មភាពពាក្យចាស់លោកថាចាប់ចង្វាសម្លឹងត្រូវសកម្មភាពអុំទូកចេញឥឡូវយើងនាំគ្នាមកជិះទូកជាមួយគ្នាពីដើមមកជិះដើមជ័យផងជិះក្បូនផងជិះស្អីផងមកពីស្រុកសៀមផងស្រុកយួនផងស្រុកតារាំងផងមកជុំស្រុកអាមេរិកអីនេះមកដល់ឋានប្រអិនណាឥឡូវនេះមកដល់ឋានប្រអិនឋានសួគ៌ឲ្យស្គាល់ថាមុខងាររបស់យើងហ្នឹងស្អីហើយយើងនៅឯណាកុំគិតថាខ្ញុំអ្នកភៀសខ្លួនធ្វើអីមិនកើតទេយើងមិនភៀសខ្លួនតទៀតទេយើងជាទេវតាទេវបុត្រជាអ្នកមានបុណ្យជាកូនចៅប្រអិននៅឋានសួគ៌នេះបើកទឹកប្រចាំទៅដោយបងវ៉ាន់សថាគ្រាន់តែបើក iPhone ទៅឃើញទៅវ័យខ្មែរនៅភ្នំពេញនោះឃើញសម្ដេចហ៊ុនសែននោះស្រែកថាយើងមិនចុះចេញពីអំណាចទេកុំសង្ឃឹមទៅពួកនៅអាមេរិកទេក៏ដោយ
มันเอาគាត់ស្រែកតិចទៀតចុះដល់2018ចាប់ចរាសម្លឹងត្រៃអមទូកចេញទៅណាទៅretirement ស្រុកអាមេរិកហើយស្លាប់នៅស្រុកអាមេរិកទៅហែទៅប្រឆាម្ដងមួយទៅស្រុកខ្មែរវិញទៅសុំជួយផ្ទះពីយួនជាម្ចាស់ផ្ទះឬក៏ទៅរត្រែកអត់និយាយរឿងនយោបាយមកពីគាត់និយាយរឿងនយោបាយគេដាក់ចូលក្នុងជីខ្មែរបដិញ្ញចេញមកវិញសុំប្រសពទេខ្ញុំសុំមកស្លាប់ស្រុកខ្មែរវិញសុំអញ្ចឹងទៅណាអត់អញ្ចឹងទេមិនមែនសកម្មភាពយើងធ្វើអញ្ចឹងទេចាប់ចរាសម្លឹងត្រៃមួយទៀតពាក្យខ្មែរថាទៀនមិនឈ្នះតល់ខ្ញុំអត់ចូលចិត្តពាក្យនេះសោះយកពាក្យពុទ្ធព្រះបរមគ្រូមកវិញលោកថាមិនតល់ឈ្នះមិនទៀនស្ដាប់ខងគណៈបាក់ឃោសនាមកខាងគេថាយើងគ្មានជំរឿសទេឥឡូវហ្នឹងនោះមានតែបន្តឲ្យសម្ដេចដេជោនឹងដឹកនាំទៀតទៅបានសុខចម្រើនប៉ុណ្ណឹងស្អីទៀតតើច្រកមួយមកខាងប្រឆាំងនោះថាបងប្អូនគ្មានជំរឿសទេគឺថាបើចង់បានសុខសេរីភាពអីបោះឆ្នោតឲ្យបាក់ខ្ញុំមកនេះបាក់ប្រឆាំងនេះខ្សែព្រឹកគ្មានជំរឿសនេះគ្មានចលនាមហាជនគ្មានស្អីទាំងអស់សិតតែពួកតល់ច្រកហ្នឹងនិយាយទៅអត់ត្រូវការទេយើងអត់ត្រូវការទេពួកតល់ច្រកអញ្ចឹងទៀងមិនឈ្នះតល់ហ្នឹងមិនត្រូវការទេអ្នកខ្លះខំធ្វើអីណាអ្នកគ្រប់គ្រងលទ្ធិប្រជាធិបតេយ្យឲ្យគណៈបកប្រឆាំងឈ្នះទៅដើម្បីគណៈបកប្រឆាំងឈ្នះត្រូវតែមានការបោះឆ្នោតដោយសុចរិតយុត្តិធម៌សុចរិតយុត្តិធម៌ដល់មានគោលជោបល្អហើយដល់តែឈ្នះឲ្យដល់តែគេចុះចេញពីតំណែងទេដោយសន្តិវិធីដើម្បីធ្វើឲ្យដោយសន្តិវិធីត្រូវតាក់ទងសភាអាមេរិកកាំងហើយនឹងរដ្ឋាភិបាលអាមេរិកកាំងហើយនឹងហត្ថលេខី5 6ទៀតឲ្យជួយយើងធ្វើតំណែងឲ្យពីបកប្រជាជនមកបកសង្គ្រោះជាតិដោយសន្តិវិធីនិងសើបតយល់សពទាំងអស់ទៅយល់សពទាំងអស់ពីព្រោះ30ឆ្នាំហើយ25ឆ្នាំហើយយួនចង់បានបំផុតដែលយើងធ្វើណាហើយបកប្រជាជនចង់បានបំផុតពីព្រោះអំណាចសពបែបយ៉ាងនៅលើយួនទាំងអស់ហើយនឹងគណៈបកប្រជាជនទាំងអស់ដូច្នេះតល់ច្រកហើយអ្នកខ្លះគេថាឥឡូវធ្វើបោះឆ្នោតហើយបើបោះទៅដោយសុចរិតយុត្តិធម៌គណៈបកប្រជាជនឈ្នះអានេះយើងធ្វើមិនយើងតល់ទៅឲ្យគេដឹកនាំ5ឆ្នាំទៀតទៅអត់អញ្ចឹងទេមិនតល់យើងត្រូវធ្វើយ៉ាងម៉េចសកម្មភាពមិនតល់ឈ្នះមិនទៀនពាក្យព្រះលោកថាអនិច្ចំទុក្ខអនត្តាពិភពលោកទាំងអស់ជីវិតទាំងអស់ស្អីទាំងអស់នឹងអនិច្ចំទាំងអស់មិនទៀនទាំងអស់ដើម្បីឲ្យឈ្នះមិនទៀននឹងយើងត្រូវធ្វើម៉េចយើងត្រូវគិតគូរពីឥឡូវនឹងឲ្យរកសកម្មភាពទប់ស្កាត់ការដែលមិនទៀនហ្នឹងចុះបើយើងស្រាប់ស្អែកទៅធ្វើម៉េចចុះបើយើងប្រមូលហើយទៅមិនបានជោគជ័យធ្វើម៉េចត្រូវជ្រើសរើសភាពដែលមិនទាល់នឹងសពបែបយ៉ាងកខគត្រូវមានតាមវិធានថា options A B C choice A B C អីចឹងទៅឥឡូវយើងជុំគ្នាយើងមកធ្វើហ្នឹងឥឡូវអូមនេះសូមជម្រាបពីរឿងសភាពមិនទាល់ច្រកហ្នឹងហើយនឹងការដែលយើងឈ្នះមិនទៀងហ្នឹងហើយតើចាប់ចរាហ្នឹងត្រូវយើងស្អីត្រូវយើងចេះគឺបញ្ហាសពបែបយ៉ាងនៅក្នុងប្រជាណាចក្រកម្ពុជាប្រទេសជាតិមាតុភូមិយើងនឹងច្បាស់លាស់ណាស់គឺមហាជនខ្មែរយើងគ្មានអំណាចមហាជនខ្មែរគ្មានអំណាចនៅលើគណៈបកនយោបាយនៅលើក្រុមគ្រួសារដឹកនាំគណៈបកនយោបាយនៅលើយួនលើចិនដែលជួយក្រុមគ្រួសារជួយគណៈបកនយោបាយទៅធំហ្នឹងអំណាចនៅលើគេប្រឆោតឲ្យមហាជនយើងចុះឈ្មោះបោះឆ្នោតហើយក៏គេឲ្យផលិតផលំចុះឈ្មោះយួនរាប់លានអ្នកបោះឆ្នោតហើយបោះមិនឈ្នះគេទេពីព្រោះគេអ្នកត្រួតត្រាប្រព័ន្ធបោះឆ្នោតទាំងអស់ហើយបោះឲ្យគេឲ្យយើងបានកិត្តិយសអីតាមសន្ទុះកម្លាំងមហាជនតាមដែលគេគ្រប់គ្រងមិនបានទេគេនៅតែបួងអំណាចយកហើយយើងនៅតែទាល់ច្រកមហាជននៅតែគ្មានអំណាចហើយទីបំផុតគេនឹងលាយស្រុកយើងឲ្យដូចស្រុកលាវដូចកម្ពុជាក្រោមដូចចម្ប៉ាឲ្យទៅជាសហព័ន្ធ Indigen សង្ខេបមកបញ្ហាសពបែបយ៉ាងគឺមហាជនយើងគ្មានអំណាចដោយបរទេសជ្រៀតជ្រែកត្រួតត្រាផងហើយដោយបរទេសមកតាក់មកទិញមកសង្កត់សង្កិនអ្នកដឹកនាំខ្មែរជាស្ដេចក៏ដោយជា10000ក៏ដោយនឹងឲ្យត្រួតត្រាខ្មែរយើងមហាជនហ្នឹង
ឲ្យធ្វើតាមនយោបាយគេបើមិនធ្វើតាមនយោបាយគេទេគេមិនឲ្យមានលុយរាប់រយលានដុល្លារគេមិនឲ្យមានអំណាចគេមិនឲ្យមានអាយុជីវិតរស់នៅទេហ្នឹងសង្ខេបដូច្នេះដំណោះស្រាយយ៉ាងម៉េចយើងនៅស្រុកប៉ិនស្រុកទេពតានេះត្រូវតែបញ្ចេញឥទ្ធិពលរបស់យើងនឹងយកអំណាចយើងនឹងហើយនឹងឥទ្ធិពលទំនាក់ទំនងជាមួយនឹងបរទេសនឹងប្រគល់អំណាចជូនមហាជនខ្មែរនៅស្រុកខ្មែរវិញចំណែកមានតែមួយដែរលោកប្រធានាធិបតីអាមេរិកកាំង Lincoln លោកថាដើម្បីឲ្យប្រជាធិបតេយ្យឲ្យអំណាចរបស់មហាជនថិតថេរជេរកាលទៅត្រូវតែមានរដ្ឋាភិបាលរបស់មហាជនរដ្ឋាភិបាលចេញមកពីមហាជនរដ្ឋាភិបាលសម្រាប់មហាជន The government of the people by the people for the people the people ហ្នឹង the American people the American government must be of the people by the people for the people ហើយយើងត្រឡប់មើលស្រុកកំណើតយើងthe government រាល់ថ្ងៃហ្នឹងតាំងពី79មក of whom the government of Hanoi by Hanoi for Hanoi សង្ខេបដល់ពេលប្រឆោតយើងតាក់ចូលទៅស្អីចុះឡើងទៅរដ្ឋាភិបាលនៅដែរដូច្នេះយើងត្រូវបង្កើតរដ្ឋាភិបាលរបស់មហាជនខ្មែរចេញមកពីមហាជនខ្មែរសម្រាប់មហាជនខ្មែរហើយថាធ្វើម៉េចក្នុងជូនក្នុងនាមអមនេះហើយនឹងសមាគមយើងសាមគ្គីគ្នាត្រូវធ្វើម៉េចសាមគ្គីគ្នាទាំងអស់នឹងយកជាសាធារណប្រយោជន៍ដោយលោកយល់យ៉ាងថាក្នុងនាមជាសាធារណជនសាធារណអង្គការហ្នឹងនិយាយច្បាស់លាស់យើងធ្វើអីទាំងប៉ុន្មានហ្នឹងនៅស្រុកអាមេរិកក៏ដោយស្រុកខ្មែរក៏ដោយដើម្បីមហាជនខ្មែរយើងដើម្បីផលប្រយោជន៍ប្រទេសជាតិខ្មែរមិនមែនដើម្បីប្រយោជន៍គណៈបកនយោបាយណាមិនមែនដើម្បីក្រុមគ្រួសារមិនមែនដើម្បីប្រយោជន៍បរទេសមិនមែនទេហើយដើម្បីប្រយោជន៍មហាជនខ្មែរត្រូវធ្វើម៉េចត្រូវចេះថា2018នេះវាចាស់ពីឥឡូវនេះយើងស្នើចម្លើយច្បាស់លាស់ជា alternative ជាជំរឿនដែលមិនទាល់នឹងច្បាស់លាស់គឺត្រូវបោះឆ្នោតឲ្យត្រឹមត្រូវសុចរិតយុត្តិធម៌ដោយមហាជនខ្មែរពិតប្រាកដហើយសូមអស់លោកដែលបោះឆ្នោតតែជាតំណាងរាស្ត្របានហើយជាប់ជាតំណាងរាស្ត្រហើយឲ្យគណៈបក2 3ដែលជាប់នឹងធ្វើការនៅក្នុងសភាព្រឹទ្ធសភានឹងបានហើយសង្ខេបទៅក្នុងនីតិបញ្ញត្តិតែប៉ុណ្ណឹងហើយត្រូវប្រគល់អំណាចទៅឲ្យមហាជនវិញអស់លោកបានអំណាចនីតិបញ្ញត្តិឲ្យត្រូវប្រគល់អំណាចឲ្យមហាជនជាម្ចាស់ទឹកម្ចាស់ដីម្ចាស់ឆ្នោតលោកវិញប្រគល់យ៉ាងម៉េចគឺថាពេលជាប់ឆ្នោតហើយជំនុំគ្នាឲ្យច្បាស់លាស់ហើយបង្កើតជាសភាថ្មីហើយត្រូវតែបន្ថែមរដ្ឋធម្មនុញ្ញក្នុងច្បាប់បោះឆ្នោតរបៀបរើសរដ្ឋាភិបាលហ្នឹងតែមកឃ្លាពីឃ្លាទេលោកធ្វើបានតែ2 ភាគ 3បន្ថែមបានបន្ថែមថាម៉េចយើងជាអ្នកតំណាងរាស្ត្ររបស់មហាជនខ្មែរអរគុណហើយដែលលោកព្រោះតាទុកចិត្តយើងជាអ្នកតំណាងរាស្ត្រក្នុងនីតិបញ្ញត្តិហ្នឹងឥឡូវយើង2 ភាគ 3ស្ម័គ្រចិត្តបន្ថែមថាសភាថ្មីនេះចែកអំណាចនីតិបញ្ញត្តិប្រតិបត្តិតុលាការឲ្យច្បាស់លាស់ហើយប្រគល់អំណាចនីតិប្រតិបត្តិទៅដល់មហាជនខ្មែរវិញដោយយើង2 ភាគ 3នឹងអំពាវនាវឲ្យជ្រើសរើសគណៈរដ្ឋមន្ត្រីថ្មីមួយនាយករដ្ឋមន្ត្រីថ្មីមួយដែលចេញពីតំណាងមហាជនខ្មែរទាំងក្នុងប្រទេសទាំងក្រៅប្រទេសឯករាជ្យពីគណៈបកនយោបាយគឺយើងអញ្ជើញអស់លោកពីស្រុកប្អិនប្រព្រំនេះទៅផងនៅស្រុកឋានកដាលស្រុកខ្មែរយើងនោះផងដាក់ resume មកបងមហេងក៏ដោយបងវ៉ាន់សក៏ដោយលោកប៊ុយទេក៏ដោយគឺទាំងសិទ្ធិមិនគណៈបកណាទាំងអស់ដាក់ទៅលើកលែងទៅលោកគ្រូរដ្ឋពលអត់ដាក់ទៀតទេគឺសន្យាថាអត់ចង់បានតំណែងនេះសោះគឺថាដាក់ទៅឲ្យអ្នកក្នុងស្រុកក៏ដាក់មក resume មានរាប់រយរាប់ពាន់ឲ្យរដ្ឋសភាថ្មីហ្នឹងបង្កើតជាគណៈកម្មការជ្រើសរើសមួយជ្រើញរកអ្នកដែលល្អប្រសើរបំផុតគ្រប់ក្រសួងមកថាត្រូវការ100នាក់ដើម្បីជាតួលេខសួរចាំ100នាក់ជ្រើសរើសទៅហើយសម្រាប់នៅក្នុងសភានោះ2 ភាគ 3ជ្រើសរើស100នាក់ហ្នឹងឲ្យធ្វើជាគណៈរដ្ឋមន្ត្រីឲ្យនាយករដ្ឋមន្ត្រីឯករាជ្យហើយគណៈរដ្ឋមន្ត្រីនាយករដ្ឋមន្ត្រីឯករាជ្យហ្នឹងយើងដាក់ទៅអាណត្តិ3 ឆ្នាំម្ដងហើយបានតែ3អាណត្តិទៅធ្វើការល្អមិនក៏ដោយបានតែ3អាណត្តិទៅ9 ឆ្នាំចុះហើយឲ្យអង្គការនីតិតុលាការក៏ដូចគ្នាខាងក្រសួងប៉ូលីសទាហានក៏ដូចគ្នាខាងស្ថាប័នរដ្ឋដែលនៅក្រោមគណៈបកប្រជាជនទាំងអស់ឥឡូវហ្នឹងក៏ដូចគ្នាត្រូវតែជ្រើសរើសពីស្ថាប័នឯករាជ្យទាំងអស់ហើយយើងទទួលការគ្រប់គ្រងពីមហាជនផងពី
សហរដ្ឋអាមេរិកផងពី UN ផងគេអាចជួយយើងបានពីព្រោះ OKS អ្នកស្នើក្នុងនាមមហាជនខ្មែរមិនមែនក្នុងនាមគណៈបកនយោបាយណាទាំងអស់ដូច្នេះខ្ញុំសូមជូនអញ្ចឹងសូមអរគុណច្រើនបាទសូមអរគុណដល់លោកបណ្ឌិតអរិទ្ធពលដែលបានបកស្រាយដោយច្បាស់លាស់អំបញ្ញមិញលោកអ្នកនាងទើបតែបានស្ដាប់កិច្ចពិភាក្សាផ្នែកដំបូងនៃវគ្គទី7ឬ Panel Discussion ទី7នៃអង្គមហាសន្និបាតខ្មែរអេនីសមុទ្រតែយើងខ្ញុំដែលមានសន្តរកថានិវាសគ្មិនចំនួន2រូបទៀតដែលបានឡើងថ្លែងយ៉ាងក្បោះក្បាយក្តៅអំពីប្រព័ន្ធផ្សព្វផ្សាយនិងសកម្មភាពជាក់ស្ដែងយើងខ្ញុំនឹងចាក់ផ្សាយវគ្គបញ្ចប់នេះជូនទាំងស្រុងនៅក្នុងកម្មវិធីផ្សាយពិសេសនៃវិទ្យុ CMN នៅថ្ងៃស្អែកសូមលោកអ្នកនាងកុំភ្លេចវិលមកតាមស្ដាប់កំបីខានពីព្រោះលោកអ្នកជីវិតគ្មិននៅមានដំណឹងសំខាន់ជាច្រើនជូនជ្រាបបន្ថែមសូមអរគុណលោកអ្នកនាងមិនអ្នកស្ដាប់ជាទីមេត្រីមុននឹងបញ្ចប់កម្មវិធីផ្សាយនៅព្រឹកនេះខ្ញុំបាទកុសលនិងសហការីរបស់យើងខ្ញុំសូមបួងសួងវត្ថុស័ក្តិសិទ្ធិក្នុងលោកសូមឲ្យជួយតាមថែរក្សាលោកអ្នកនាងមិនអ្នកស្ដាប់ទាំងអស់សូមឲ្យប្រកបតែសេចក្តីសុខសិរីសួស្តីនិងជោគជ័យគ្រប់ជំហានយើងខ្ញុំសូមអរគុណសូមជម្រាបលាយើងខ្ញុំជាក្រុមស្ម័គ្រចិត្តនៃវិទ្យុ CMN សូមថ្លែងអំណរគុណដល់ជ្រាលជ្រៅចំពោះលោកអ្នកនាងសប្បុរសជនទាំងអស់គ្រប់ទិសទីដែលបាននឹងបន្តផ្ដល់វិភាគទានជាថវិកាសម្ភារៈនិងជាកម្លាំងកាយចិត្តមតិយោបល់ជួយជ្រោមជ្រែងដល់កម្មវិធីផ្សាយប្រចាំថ្ងៃរបស់យើងខ្ញុំឲ្យកាន់តែល្អប្រសើរដើម្បីជាប្រយោជន៍រួមជួយដល់ប្រជាជាតិខ្មែរលោកអ្នកអាចតាក់ទង CMN តាមប្រៃសណីយ៍នៅសហរដ្ឋអាមេរិក PO Box 1811 Franconia Road Alexandria Virginia 22310 កុដ USA បើយើងកំតាមិនដេចឡើយជាតិនឹងកាបើយើងកំតាមិនដេចឡើយជាតិនឹងកាតែដាយើងរឿងអង្គសំខាន់ដោយជាតិយើងសាមគ្គីតែដាយើងរឿងអង្គសំខាន់ដោយជាតិយើងសាមគ្គី